នៅថ្ងៃស្អែកសប្តាហ៍នេះជិនតើបតែបញ្ចប់ជាស្ថានភាពនៃការសង្សងមុនទី81ក្នុងមី1500បន្ទប់សម្រាប់ជាបាល់អ្នកជំងឺកូវីដ -19 បន្ទាប់ពីការឆ្លងរេតបាត់មានសន្ទុះកើនឡើងនៅខេត្តហេប៉ៃខណៈការសង្សងនេះបានប្រព្រឹត្តទៅ5ថ្ងៃប៉ុណ្ណោះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរសៀលថ្ងៃស្អែកទី16ខែមករាឆ្នាំ2021មន្តីពេដ្ឋ្បីខាងលើស្ថិតនៅក្នុងចំណោមគម្រោងសង្សងមន្តីពេដ្ឋ្បីសរុបចំនួន6មានបន្ទប់6 16500បន្តុបដែលកំពុងត្រូវបានសั่งសាំងឡើងនៅទីក្រុងណានគងនៃខេត្តហេប៉ៃអញ្ញាថោចិនរំបងថានៅសប្តាហ៍នេះមន្ត្រីប៉ែតទាំងអស់នឹងត្រូវសាំងសាំងរួចរាល់បន្តពីស្ថានភាពបាននឹងនរអរិយាប៉េជាច្រើនខែចិនកំពុងជួបប្រទេសការឆ្លងរីករឿនណាលនៃជំងឺ Covid-19 ដែលហាក់មានសន្ទុះកើនឡើងក្នុងខែមករានេះនៅឯទីក្រុងណានគងនិងទីក្រុងស៊ីជីជួងនៃខេត្តហេប៉ៃ បបិនជាថ្មីកម្មវិធីសង្សំមន្តីពេទ្យដោយប្រើរយៈពេខ្លីស្រដៀងនឹងគំរងខាងលើក៏ត្រូវបានរដ្ឋអភិបាលចិនអនុវត្តការ២ជំងឺ COVID-19 បានផ្ទុះឡើងដំบูรដំบูรកាលពីឆ្នាំមុនផងដែរនៅឯទីក្រុងវូហាននៃខេត្តហឺប៉ៃដែលជាកន្លែងវីរុសកូរ៉ូណាថ្មីត្រូវបានរកឃើញមុនគេកាលពីចុងឆ្នាំ2019